អធចរិយាការប្រព្រឹត្តដ៏មានប្រយោជន៍ផងជាប្រសង់គំរូមួយនៅក្នុងសង្គហៈធម៌របស់ព្រះអង្គដែលអាចជួយដល់ទឹកដីកម្ពុជានឹងតាមរយៈការប្រព្រឹត្តផ្ទាល់ខ្លួនរបស់ព្រះអង្គព្រះធរៈព្រះមហាយានឿននេះព្រះអង្គមិនមែនជាប្រសង់ដែលល្អតាមថ្ងៃនេះមានព្រះធរៈច្រើនតែល្អប៉ុន្តែជាគំរូជាព្រះធរៈមួយដែលល្អហើយមនុស្សមួយចំនួនមិនសូវយល់មិនសូវស្គាល់ព្រះអង្គទេនៅក្នុងសង្គមមួយប្រកូនណាម្ចាស់ព្រះធរៈក្តីជនជាតិខ្មែរជាឧបាសកឧបាសិកាក្តីដែលជាអ្នកមានគុណធម៌ដែលជាអ្នកមានគុណប្រយោជន៍សម្រាប់ជាតិត្រូវតែលើកតម្កើងត្រូវតែលើកតម្កើងយើងមិនអាចលើកតម្កើងមនុស្សអត់មានគុណធម៌បានទេក្រាន់តែកុហកគ្នាចេះកុហកមនុស្សលើកស្ទួយគ្នាពេញនគរអានេះជាសញ្ញានៃការគ្រោះថ្នាក់ដល់ទឹកដីដល់នគរដល់សាសនាយូរយូរទៅសង្គមយើងលើកស្ទួយតែមនុស្សដែលអត់មានសតិលើកស្ទួយតែមនុស្សអត់មានគុណធម៌ពោពេញទៅដោយបាបចម្លែកតែមនុស្សដែលមានគុណធម៌មានគុណឧបការៈចំពោះជាតិយើងនាំគ្នាបំភ្លេចចោលយើងនាំគ្នាមិនអើពើនេះឯងជាសញ្ញានៃការធ្វើឲ្យធ្លាក់ចុះនៃទឹកដីប្រទេសរាក្តីមនុស្សខ្មែរណាក្តីដែលល្អចំពោះជាតិចំពោះសាសនាត្រូវតែលើកតម្កើងត្រូវតែលើកតម្កើងបើសង្គមនោះឲ្យតម្លៃតែមនុស្សឈួតមនុស្សមិនសមបើមនុស្សបំផ្លាញជាតិមិនត្រូវលើកតម្កើងទេមិនត្រូវលើកតម្កើងទេអញ្ចឹងសាសនានឹងតែអាចរីកចម្រើនបានល្អបានមានតែប្រទេសរៈដែលពោពេញទៅដោយសិលសមាធិនិងបញ្ញាយើងត្រូវតែលើកតម្កើងនេះជាគំរូនេះជាអ្វីដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់បានបង្រៀនឲ្យពួកយើងគោរពបុគ្គលដែលគួរគោរពហើយដល់យូរយូរទៅយើងអត់នាំគ្នាលើកតម្កើងប្រទេសរៈព្រះសង្ឃដែលមានគុណធម៌មានចំណេះដឹងយើងនាំគ្នាលើកតម្កើងតែមនុស្សដែលឥតប្រយោជន៍ឲ្យតកោសក់ស្លៀកស្បង់មនុស្សស្គាល់តែបន្តិចអត់មានគុណធម៌គុណតម្លៃអីយើងអត់យើងលើកតម្កើងយូរយូរទៅយើងគោរពតែមនុស្សដែលអត់មានតម្លៃនេះជាកំហុសរបស់សង្គមត្រូវតែកែប្រែកន្លែងនេះចេញមិនបានបើមិនចឹងទេសង្គមយើងនៅគោរពតែមនុស្សឥតប្រយោជន៍ទាំងឡាយអត្ថចរិយាបុគ្គលណាមួយមានទឹកចិត្តមានស្នាដៃលះបង់ចំពោះព្រះសាសនាចំពោះប្រទេសជាតិជាបុគ្គលដែលមានប្រយោជន៍គួរគោរពហើយត្រូវគោរពហើយត្រូវការពារឲ្យបានព្រោះនេះជាដំណើររបស់សង្គមហ្នឹងហើយបើសង្គមរបស់យើងពោពេញទៅដោយអស់លោកដែលពោពេញទៅដោយគុណធម៌វៀតណាមមកនៅការីចម្រើនវៀតណាមមកនៅភាពត្រជាក់ត្រជុំសង្គមហើយបើអត់មានអធិចរិយាអត់ដើរធ្វើអ្វីដើម្បីជាតិដើម្បីសង្គមផងដើម្បីសាសនាផងហើយយើងចេះតែនាំគ្នាគោរពចេះតែនាំគ្នាគោរពមនុស្សឲ្យប្រយោជន៍ណាចេះតែនាំគ្នាគោរពមនុស្សដែលលងងមនុស្សឈួតមនុស្សមិនមានតម្លៃតើសង្គមយើងនឹងរីកចម្រើនបានដោយដូចម្ដេចអត់មានទេអស់លោកសប្បុរសអត់មានទេអត្ថចរិយានេះសំខាន់ណាស់សំខាន់អញ្ចឹងបានអាត្មាចេះតែសំដែងធម៌បញ្ជាក់ម្ដងហើយម្ដងទៀតហើយប្រសិនណាបើនៅក្នុងសង្គមយើងប្រសងដូចជាគំរូ
បានលះបង់សពបែបយ៉ាងហើយញាតិញោមមើលតរួមនុស្សណាងាយលះបង់បែបយ៉ាងដូចនេះមានទេណាហើយមានមិនច្រើនទេប្រទេសរៈច្រើនច្រើនទៀតមិនមែនតែប្រទេសរៈអង្គណាទេគ្រប់អង្គទាំងអស់ប្រអង្គណាក៏ដោយដែលបានលះបង់ចំពោះសង្គមជាតិត្រូវតែបូជាបូជាឲ្យខ្លាំងបូជាឲ្យអស់ពីចិត្តហ្នឹងហើយទៅស្រុកយើងរីចម្រើនទៅវត្តយើងរីចម្រើនទៅសាសនាយើងរីចម្រើនហើយបកូនណាម្ចាស់ចុះប្រសិនបបធេរៈដែលល្អល្អដែលពោពេញទៅដោយគុណធម៌ជាអ្នកប្រកបទៅដោយអធិចារិយាជាអ្នកធ្វើប្រយោជន៍សម្រាប់សង្គមហើយយើងអត់គោរពហើយយើងទុកគៀនអញ្ចឹងតើសាសនាយើងនឹងទៅដល់នឹងធ្វើដំណើរទៅឯណានឹងធ្វើដំណើរទៅឯណាទៅកាន់ទីណាដើម្បីអ្វីយើងបដិបត្តិធម៌អីបើយើងនាំគ្នាស្ដាប់តែមនុស្សអត់មានគុណធម៌ទៅណានឹងបណ្ដំប្រទេសរៈក្មេងក្មេងដែលមានបជន់នៅក្មេងក្មេងនេះត្រូវគោរពប្រទេសរៈចាស់ចាស់គោរពឲ្យតម្លៃទោះព្រះអង្គអស់សមត្ថភាពអស់ព្រះកាយពលក្នុងការបម្រើជាតិបម្រើសាសនាក៏ដោយត្រូវតែគោរពនេះជាដំពេចជាគុណជាបុគ្គលដែលអស់ចាហើយយើងគម្រប់តចំណន់គ្នាអញ្ចឹងទើបអាចធ្វើបានទើបអាចជាការគោរពមួយដ៏ប្រសើរនៅក្នុងព្រះវិន័យក៏បញ្ជាក់ដែរទេសះគុណសិទ្ធិវិហារកក្តីអន្តេវាសក្តីត្រូវគោរពព្រះឧបជារបស់ខ្លួនឲ្យរាប់ចាប់តាំងពីភ្ងូតទឹកឲ្យឡើងពេលដែលលោកមានអាពាធណាមែនតាប្រឹងធ្វើការមកជីវិតដល់ឈឺគេទុកចោលអត់មានបានអីញាតិញោមអើយហ្នឹងហើយហើយឮតែបន្តិចផ្អើលោកណាចេញពីព្រៃណាឬចេញពីដើមឈើណាផ្អើជាឈូជាឆោអត់ទេគោរពបុគ្គលដែលបានលះបង់ចំពោះសាសនាមានសិលមានសមាធិនិងមានបញ្ញាអញ្ចឹងញាតិញោមញាតិញោមញាតិញោមស្ដាប់បានទេញាតិពូតាមចឹងឯងយើងនៅវិលវល់ក្នុងដើមជ្រៃហ្នឹងទៅណាមិនរួចទេទៅមិនរួចទេអត់រួចទេវាវល់ផ្អើលទៅណារៀនទឹកចុះទឹកឡើងធូបទៀនហ្នឹងយូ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 បាត់ញោមបាត់លោកអស់ដោយសារតែយើងអត់បានយើងអត់មានផ្លូវមួយល្អបដិបទាមួយដែលត្រឹមត្រូវបដិបទាមួយដែលលះបង់នៅអតកិលអតកិលមដ្ឋានយោគៈដែលវាជំុចជំលទៅក្នុងកាមផ្លូវដែលកម្មសុខលការនយោគៈដែលជំុចជំលក្នុងកាមសបាយហួសហេតុមិនដឹងខុសមិនដឹងត្រូវឬក៏ធ្វើបាបខ្លួនឬក៏ជឿតែគ្មានបញ្ញាឲ្យតណ្ណាប្រាប់ថាដើមឈើនោះមានព្រាយមានខ្មោចយើងជឿឲ្យទៅគេប្រាប់ថាដើមឈើនោះមានទេវតាយើងជឿយូរយូរយើងសិក្សាព្រះធម៌ហ្នឹងអត់មានអត់មានប្រកបដោយបញ្ញាប្រកបដោយអីទាំងអស់អានឹងមានញាតិញោមមួយចំនួនអញ្ចឹងបើណាចម្រើនពួកហ្នឹងក៏បញ្ជាក់ជាការរំលឹកទី4សង្គហធម៌ហ្នឹងគឺសមានតតាសមានតតាធ្វើខ្លួនឲ្យស្មើធ្វើខ្លួនឲ្យស្មើក្នុងកិច្ចបដិបត្តិរបស់ពុទ្ធរៈក្នុងកិច្ចបដិបត្តិរបស់ពុទ្ធរៈហ្នឹងគឺធ្វើខ្លួនឲ្យស្មើมันខ្ពស់ប្រកូនណាម្ចាស់
ធ្វើខ្លួនឲ្យស្មើគង់ជាប្រធារៈដែលគោរពបូជាបានដោយសេចក្តីជ្រះថ្លា